ថយន្តដែលកំពុងតែមានការចាប់អារម្មណ៍យ៉ាងខ្លាំងនិងមានការពេញនិយមទូទាំងប្រទេសជាតិកម្ពុជាគឺ Ford Territory ស៊េរីឆ្នាំ2023ដែលកំពុងតែមានវត្តមានលក់នៅលើទីផ្សារប្រទេសជាតិកម្ពុជាជាមួយនឹងការផ្លាស់ប្ដូរថ្មីទាំងស្រុងនិងបំពាក់ជាមួយនឹងបច្ចេកវិទ្យាទំនើបទំនើបរួមមានទី1រូបរាងផ្នែកខាងក្រៅរចនាថ្មីស្រឡាងចង្កៀងមុខមានភ្លើងបំភ្លឺពេលថ្ងៃអំពូលកាត់អាប់និងចង្កៀងខាងមុខជាប្រភេទ LED បិទឬបើក Fast Code ដោយស្វ័យប្រវត្តិជាមួយនឹងមុខងារ Follow Me Home ចង្កៀងក្រោយជាប្រភេទ LED បែប 3D ដែលមានពន្លឺភ្លឺច្បាស់ល្អបាណាផ្នែកខាងមុខរចនាពណ៌ខ្មៅបែបសំណាញ់និងមានបន្ទះក្រូមេចំកណ្ដាលទំហំធំជាងមុនបង្ហាញពីភាពអង់អាចរឹងមាំតួរបស់រថយន្តផលិតចេញពីដែកថែបពិសេសកម្រិតខ្ពស់ដើម្បីធានានូវគុណភាពភាពធន់រឹងមាំនិងសមត្ថភាពគ្រប់ស្ថានភាពផ្លូវ Sensor 12គ្រាប់ជុំវិញរថយន្តទី2ផ្នែកខាងក្នុងរចនាម៉ូដប្រណិតធំទូលាយប្រកបដោយផាសុកភាពប្រសិនបើយើងនិយាយអំពីការ design ផ្នែកខាងក្នុងវិញបងប្អូនប្រកាសជាស្រឡាញ់ពេញចិត្តពីព្រោះថាវា design ជាមួយនឹងប្រភេទថិចនិយមនិងបំពាក់ជាមួយនឹងបច្ចេកវិទ្យាទំនើបទំនើបរចនាពីរពណ៌ផងដែរនិងមានលក្ខណៈពិសេសពិសេសផ្សេងផ្សេងទៀតរួមមានចង្កូតអេឡិចត្រូនិក e-pass2ងាយស្រួលក្នុងការបើកបរកុងទ័រប្រភេទ digital ទំនើបទាន់សម័យទំហំរហូតទៅដល់ 12.3 inch និងអេក្រង់ touch screen ចំកណ្ដាលទំហំ 12 inchបច្ចេកវិទ្យាជំនាន់ថ្មីអាចភ្ជាប់ជាមួយនឹង Apple CarPlay, Android Auto និង Google Maps តាមរយៈ Wireless បាទប្រព័ន្ធចុចបញ្ជារថយន្ត Smart Key លើសពីនេះទៅទៀតរថយន្ត Ford Territory ក៏មានបំពាក់ជាមួយនឹងកញ្ចក់មើលក្រោយអាចកាត់បន្ថយចំណាំងផ្លាត Auto Dimming ប្រព័ន្ធសាកថ្មទូរស័ព្ទឥតប្រើខ្សែ Wireless Charging បាទអ្វីកាន់តែពិសេសហើយប្លែករចនាស្អាតគឺចង្កឹះលេខ Electronic E-Shifterដែលមានរង្វង់ជាកងដែលអាចធ្វើការដោយស្វ័យប្រវត្តិបាទប្រព័ន្ធប្រាំងដៃអេឡិចត្រូនិកសេរីថ្មីមុខងារបញ្ជានៅលើដៃចង្កូតប្រព័ន្ធបន្សុទ្ធខ្យល់ PM 2.5 និងគ្រប់គ្រងសីតុណ្ហភាពដោយស្វ័យប្រវត្តិម្យ៉ាងវិញទៀត Ford Territory ក៏មានបំពាក់ជាមួយនឹងម៉ាស៊ីនត្រជាក់ផ្នែកខាងក្រោយដោយភ្ជាប់ជាមួយនឹងរន្ធ USB ចំនួន1ឧបករណ៍បំពងសំឡេងដែលមានរហូតទៅដល់8គ្រាប់លើពីនេះទៅទៀត Ford Territory ក៏មានប្រព័ន្ធគ្រប់គ្រងការបើកបរគ្រប់ស្ថានភាពផ្លូវដែលរួមមានផ្លូវធម្មតាសន្សំសំចៃ Sport និងឧបសគ្គផងដែរ Ford Territory សេរីថ្មីឆ្នាំ2023ក៏មានភ្លើងពណ៌លម្អក្នុងរថយន្តរហូតទៅដល់2ពណ៌ប្រព័ន្ធបិទកញ្ចក់បង្អួចនិងដំបូលដោយស្វ័យប្រវត្តិពេលមានភ្លៀងធ្លាក់ក្លុបខាងក្រោយធំទូលាយនិងផ្ទុកសម្ភារៈបានច្រើនដំបូលកញ្ចក់អាចបើកឬបិទបានកៅអីផ្នែកខាងក្រោយធំទូលាយរចនាបែបប្រណិតជាមួយនឹងប្រព័ន្ធកៅអីត្រជាក់ផ្នែកខាងមុខពងសុវត្ថិភាពជុំវិញរថយន្តគូបញ្ជាក់ផងដែរថារថយន្ត Ford Territory សេរីឆ្នាំ2023មានបំពាក់ជាមួយនឹងម៉ាស៊ីនសាំងជំនាន់ថ្មី 1.5 លីត្រ EcoBoost អាចផលិតកម្លាំងសេះបានរហូតទៅដល់163 horsepower និងកម្លាំងរមួលកង់រហូតទៅដល់250 newton metre ជាមួយនឹងប្រអប់លេខស្វ័យប្រវត្តិ7វគ្គ3ប្រព័ន្ធសុវត្ថិភាពនិងបច្ចេកវិទ្យាទំនើបចុងក្រោយប្រព័ន្ធទប់លំនឹងពេលចុះចំណោតប្រព័ន្ធទប់លំនឹងពេលឡើងចំណោតប្រព័ន្ធហ្វ្រាំង ABS និងប្រព័ន្ធ ESP ប្រព័ន្ធផ្ដល់ដំណឹងគ្រោះថ្នាក់ផ្នែកជំហៀងរថយន្តប្រព័ន្ធជំនួយលើចង្កូតនិងរំលឹកឲ្យអ្នកបើកបរបើកក្នុងស្ថានភាពត្រឹមត្រូវប្រព័ន្ធជំនួយលើចង្កូតនិងរំលឹកឲ្យអ្នកបើកបរក្នុងគន្លងត្រឹមត្រូវប្រព័ន្ធទប់លំនឹងរថយន្តពេលបើកបរលើផ្លូវកោងនិងផ្លូវរអិល traction control ប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ពេលមានឧបសគ្គឬអ្នកថ្មើរជើងដើរឆ្លងកាត់និងប្រព័ន្ធចាប់ហ្វ្រាំងដោយស្វ័យប្រវត្តិប្រព័ន្ធបន្ថយល្បឿនរក្សាគម្លាតសុវត្ថិភាពឈប់និងទៅមុខដោយស្វ័យប្រវត្តិតាមរថយន្តនៅផ្នែកខាងមុខនិងតម្រង់គន្លងផ្លូវប្រព័ន្ធជំនួយចូលចតដោយស្វ័យប្រវត្តិបែបអសពេនិងអសតេនិងប្រព័ន្ធជំនួយចាក់ចេញពីចំណតប្រព័ន្ធផ្ដល់សញ្ញាគ្រោះថ្នាក់ពេលបើកទ្វាររថយន្តប្រព័ន្ធកាមេរ៉ាសុវត្ថិភាព360ដឺក្រេមួយជុំរថយន្តប្រព័ន្ធបើកបិទក្លុបក្រោយដោយស្វ័យប្រវត្តិដោយគ្រាន់តែគ្រវាសជើងអ្វីដែលកាន់តែពិសេសនោះ Ford Territory សេរីឆ្នាំ2023 Option Titanium X របស់យើងមានជម្រើសពណ៌រហូតទៅដល់6ពណ៌គឺពណ៌ខៀវខ្ចីពណ៌សពណ៌ខ្មៅ
ពណ៌ទឹកមាសពណ៌សូកូឡានិងពណ៌ក្រហមផងដែរបងប្អូនអាចទំនាក់ទំនងជាវតាមរយៈភ្នាក់ងារលក់បន្តរថយន្ត Ford ប្រចាំខេត្តបន្ទាយមានជ័យក្នុងតម្លៃត្រឹមតែ48,900 ដុល្លារតែប៉ុណ្ណោះឬក៏អាចសាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទឬអាស័យដ្ឋានដូចមាននៅលើអេក្រង់ស្រាប់សូមបញ្ជាក់ផងដែរថាបងប្អូនក៏អាចមកទទួលរថយន្តផ្ទាល់នៅទីក្រុងភ្នំពេញឬនៅសាខាខេត្តបន្ទាយមានជ័យក៏បានដែរសូមអរគុណចំពោះការទស្សនាអនុញ្ញាតគោរពលា